បាទអញ្ចឹងខ្ញុំបាទបតកសូមអនុញ្ញាតគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងលោកឪពុកអ្នកម្ដាយលោកយុលតាទាំងអស់គ្នាបាទជាទីគោរពជាទីស្រឡាញ់បាទជាទីរាប់អានបាទខ្ញុំបាទបតកបានធ្វើដំណើរមកដល់ភូមិនេះគេហៅភូមិខ្វាវបាទនៅស្រុកត្រាំងខេត្តតកែវអ៊ំពូមីងលោកយុលតាបាទថ្ងៃនេះគឺខ្ញុំបាទបតកបានធ្វើដំណើរមកដល់ភូមិខ្វាវបាទជាលើកដំបូងបាទអំពូមីលូយូតាបាទដែលខ្ញុំបាទបតៈបានដឹងដំណឹងពីក្រុមគ្រូសាមិនដឹងថាបងឬក៏ប្អូននៃអំពូមីងបាទដែលគាត់មានជីវភាពខ្វះខាតបាទដែលមានកូនចៅរហូតដល់3នាក់ហើយគ្រូសាប្តីរបស់គាត់នឹងរត់ចោលបាទមិនដឹងថាទៅណាទេអំពូមីលូយូតាបាទហើយថ្ងៃនេះខ្ញុំបាទបតៈបានធ្វើដំណើរមកដល់ទីតាំងផ្ទះគាត់ដើម្បីសាកសួរនាំរឿងរ៉ាវសុខទុក្ខដើម្បីចែកជូនទៅដល់អ៊ំពូមីងលោកឪពុកអ្នកម្ដាយលោកយាយលោកតាទាំងអស់គ្នាដែលតែងតែតាមដានទស្សនានៅក្នុងឆាណែលខ្ញុំបាទបតៈពីរឿងខ្សែជីវិតពិតបាទអ៊ំពូមីងលោកយាយលោកតាដែលគាត់មានជីវភាពខ្វះខាតអញ្ចឹងអ៊ំពូមីងលោកយាយលោកតាបាទចាំតាមដានបន្តទៀតជាមួយខ្ញុំបាទទាំងអស់គ្នាបាទទៅស៊ូនោមរឿងរ៉ាវសុខទុក្ខរបស់បងស្រីបាទអញ្ចឹងបងជំរាបសួរបងជំរាបសួរបាទអូអូចេះហើយណាកូនណាបាទអញ្ចឹងបងមានឈ្មោះអីដែរបងឈ្មោះស្រីម៉ៅអីគេស្រីម៉ៅបងម៉ែនស្រីម៉ៅម៉ែនស្រីម៉ៅអាយុប្រហែលហើយខ្ញុំ26អូ26ហើយណាបាទអញ្ចឹងហៅប្អូនវិញអញ្ចឹងប្អូនចុះបងលឺសូរថាប្អូនក្រុមគ្រូសាស្ត្រប្អូនរត់ចោលចា៎ហើយមូលហេតុមានរឿងអីប្អូនគេអត់ព្រមព្រៀងនឹងចាំកូនគេរត់ចោលទៅបាត់ទៅអូគេអត់ព្រមព្រៀងនឹងចាំកូនចា៎ហើយគេរត់ចោលទៅណាវិញប្អូនដឹងហ៎អត់ដឹងទៅណាដែរអញ្ចឹងឥឡូវកូនមានប្រមាណអ្នកទាំងអស់កូនខ្ញុំមាន2អូមាន2ហើយចុះអូនអូនក្មួយក្មួយចាក្មួយហ្នឹងត្រូវជាចៅកំព្រាអើកូនកំព្រាដែរអឺកំព្រាដែរអូហើយអញ្ចឹងនៅជាមួយប្អូនចាខ្ញុំនៅជាមួយខ្ញុំហ្នឹងអញ្ចឹងហើយផ្ទះប្អូនហ្នឹងឃើញទូចហើយប្រអត់មិនតន់ហើយហ្នឹងហើយនៅមកចុះនៅសុំម៉ែនៅសុំម៉ែនៅសិនចានៅសុំម៉ែផ្ទះនៅមុខហ្នឹងហីចាឥឡូវផ្ទះនេះគឺប្អូនកំពុងសាងសង់ចា៎ហើយឃើញថាឥឡូវដេកស្លឹកបានខ្លះខ្លះហ្នឹងបាទអញ្ចឹងប្អូនសុំម៉ែនៅសិនដើម្បីពេលផ្ទះប្អូនហើយប្អូនមកនៅចា៎ហើយឥឡូវសុកកំណើតកើតជាប្អូនគឺនៅនឹងតែម្ដងឬមួយនៅណាប្អូននៅនឹងនៅភូមិខ្វាវហ្នឹងហ៎ចា៎បាទភូមិខ្វាវស្រុកត្រាំងខេត្តតកែវបាទហើយបងប្អូនមានប្រមាណអ្នកបងបងប្អូនរបស់ប្អូន6អ្នកអូ6នាក់ហើយសប្ដថ្ងៃបងអឺសប្ដថ្ងៃប្អូនធ្វើអីដែរខ្ញុំរងកែប្រក្ដាមខ្វាស្លឹកមកយកចិញ្ចឹមកូនខ្វាស្លឹកចាខ្វាស្លឹកទៅដល់ណាខ្លះទៅទៅភូមិនាមជួនកាលត្រុតជើងអញ្ចឹងទៅឆ្ងាយឆ្ងាយដែរហើយបានអីទៅខ្វាខ្វាហើយខ្វាធ្លាក់ដែរខ្វាមិនទៅធ្លាក់មួយមួយហត់ដែរណាឃើញតែធ្លាប់គេឡើងកាប់ហើយដល់ប្អូនឡើងខ្វាហើយទៅខ្វាទៅអីហ្នឹងវាចង្ការណាដាច់ទៅប្អូនដាក់ភ្នឹកវិញហ្នឹងនោះណាហងតែគេខំធ្វើមិនអត់ប្តីហើយសប្ដថ្ងៃហ្នឹងប្តីគេរត់ចោលប្រហែលខែហើយអូនតាំងពីអូនខ្ញុំមកខែក្នុងពូនោះតាំងមកខែក្នុងពូនអញ្ចឹងរយៈពេលទៅយូរឆ្នាំយូរខែដែរហើយយូរឆ្នាំហើយអូហើយឥឡូវនៅសុំម្ដាយនៅបដោះសនសិនចាតម្រមតើបានថាបកាប្រក់ឆ្លឹកប្រក់អីបាននេះបានចូលមកនៅកូនផ្ទំរបស់ប្អូននឹង
អាផ្ទះខាងក្រោយនឹងផ្ទះបងប្អូនផ្ទាល់ឬមួយក៏មិនផ្ទះខ្ញុំផ្ទាល់គាត់ចែកឲ្យដីមកប្លោះប៉ុណ្ណឹងចាហើយយើងចូលតាមណាក៏ឃើញបងប្អូនបិទចិត្តអញ្ចឹងចូលតាមនោះចូលតាមប្លោះនោះចាចូលតាមប្លោះនោះនឹងឥឡូវបើសិនតែយើងធ្វើហើយយើងចូលតាមយើងធ្វើមាត់ទ្វារអញ្ចឹងទៅចាហើយខាងណាអ្នកធ្វើឲ្យបងបងប្អូនចាមិនជួលជាងគេមកណាជួចជាងហើយបើអត់លុយហោអញ្ចឹងហើយបងប្អូនទៅដើរខ្វាស្លឹកហ្នឹងទៅខ្វាស្លឹកហ្នឹងដើម្បីយកស្លឹកមកប្រក់ខ្លួនឯងឬមួយក៏យកទៅលក់យកខ្លះលក់ខ្លះប្រក់ខ្លួនឯងខ្លះប្រក់ខ្លួនឯងខ្លះលក់ចាបាទហើយចង់និយាយថាបងប្អូនសពថ្ងៃបងប្អូនមានដល់ច្រើនដែរហើយគាត់មានគ្រួសាររៀងៗខ្លួនគាត់មានគ្រួសាររៀងៗខ្លួនបាទហើយបងប្អូនគាត់ណាដើរតែខ្វាក្តាមខ្វាស្លឹកហើយខ្វាក្តាមយកទៅលក់អីចឹងហីខ្វាយទៅលក់យកទៅលក់ដល់ណាទៅទៅឆ្ងាយឆ្ងាយឆ្ងាយទៅដល់ណាទៅលេខកើតលេខកើតនឹងដល់ណាទៅពីងធំពីងធំហើយទៅដល់ណាទៀតទៅដល់តែត្រឹមហ្នឹងឯងទៅបងទៀតទៅបងនឹងទៅណាទៅទៅវត្តសិតអញ្ចឹងដាច់ថាបានមកវិញដល់មិនដាច់ព្រមព្រមមកដល់ផ្ទះអញ្ចឹងអានេះគេហៅខ្វាវខាងណាបងអូនខ្វាវខាងលិចខ្វាវខាងលិចហ៎ចាហើយជីភាពបងអូនថ្ងៃអត់មានប្តីអញ្ចឹងឲ្យកូន2នាក់ហើយឥឡូវក្មួយកំព្រាមកម្នាក់ទៀតហើយអញ្ចឹងបងអូនជីភាពបងអូនយ៉ាងម៉េចដែរបងអូនជីភាពបាក់បាក់យ៉ាងម៉េចបងអូនអាចរៀបរាប់បានអត់បាក់ថាអត់មានលុយចិញ្ចឹមកូនដឹងរកអីប្តីរត់ចោលអឺហើយថ្ងៃបងអូនមានទុកលំបាកអីខ្លាំងជាងគេបងអូនទុកលំបាកមានប្តីចិញ្ចឹមអត់មានប្តីចិញ្ចឹមចាអត់មានថវិកាមានថវិកាឲ្យកូនរៀនអត់មានថវិកាឲ្យកូនរៀនចាអត់មានថវិកាជួសជុលផ្ទះមានសាងសង់ផ្ទះចាហើយពីមុនបងអូនធ្វើអីពីមុនណាពីមុនខ្ញុំនៅធ្វើទឹកសុតធ្វើកម្មករទឹកសុតចាដល់បងប្អូនមានគ្រូសាឈប់ណាចាហើយមានគ្រូសាបានរយៈពេលប៉ុន្មានឆ្នាំបានគ្រូសាគេបែកគ្នានឹងរយៈពេល7ឆ្នាំ7ឆ្នាំដល់អញ្ចឹងទៅប្តីគេរត់ចោលអញ្ចឹងទៅរត់ចោលបានប្រហែលជា2ឆ្នាំហើយមួយឆ្នាំជាងហ្នឹងចាតាំងអូនមួយខែក្នុងពោះឥឡូវអូនប៉ុន្មានខែហើយអូនខ្ញុំ8ហើយ8ហើយអញ្ចឹងអូជិត2ឆ្នាំហើយអញ្ចឹងឥឡូវថ្ងៃនឹងបានម្ហូបអីហ្នឹងនឹងអត់មានតែបានឲ្យហូបអីចឹងអត់អីហូបអីចឹងចាបាទហើយអត់អីហូបចឹងកូនមិនឃ្លានកូនអត់ដែរបាទកូនអត់ដែរកូនអត់ដែរចាហើយគាត់អត់យំអីចឹងអត់ដែរចឹងហើយគាត់ទៅញ៉ាំបាយតែម្ដាយតែម្ដាយក៏អត់មានគាត់អត់ដែរចាអឺឯងមកដែរនោះណាបងនាំបងទៅបាននេះដែរខ្ញុំអង្គុយលើខែហ្នឹងអញ្ចឹងតោះទៅមើលទៅមើលម្ដាយទៅអញ្ចឹងតោះបាទអញ្ចឹងអ៊ំពូមីងលោកយូតាបាទចាំមើលខ្ញុំទៅស៊ូនាំរឿងរ៉ាវសុខទុក្ខម្ដាយគាត់បន្ថែមទៀតបាទហើយនេះគឺផ្ទះរបស់គាត់អញ្ចឹងអ៊ំពូមីងមិនបងមកផ្ទះអ្នកជិតខាងអ៊ីអ៊ំអញ្ចឹងណាអ៊ំពូមីងបាទអញ្ចឹងគឺឥឡូវខ្ញុំទៅនាំពូគាត់ទៅជួបម្ដាយគាត់ទាំងអស់គ្នាបាទអ៊ំពូមីងលោកយូតាបាទអ៊ំពីធូបាទអញ្ចឹងអ៊ំមានឈ្មោះអីដែរអ៊ំខ្ញុំហៅផាន់ផាងផានសានផានសាងសាងចាសាងឯវ៉ាន់ហ្នឹងហើយចាបាទអញ្ចឹងប្រជជនប្រហែលហ្នឹងអ៊ំ
ខ្ញុំ62ហើយ62ហើយអញ្ចឹងស្រីម៉ៅត្រូវជាប្អូនត្រូវជាកូនចូលជាកូនកូនទីប្រហែលដែរអ៊ំកូនទី5កូនទី5ចាហើយអ៊ំមានកូនប្រហែលអ្នកកូន6កូន6អ្នកចាបាទអញ្ចឹងឲ្យជីវភាពពួកគាត់យ៉ាងម៉េចដែរអ៊ំកូនគេស្ថិតចេញមានគ្រួសារគេចេញទៅអស់ហើយនៅក្នុងហ្នឹងអត់មានអីដែរហ្នឹងហើយខ្វាអង្កែបខ្វាក្តាមលុកដូចតែគ្នាហ្នឹងអូខ្វាក្តាមខ្វាអង្កែបដែរចាទៅមិនឈប់ឆ្នាំហ្នឹងណាអញ្ចឹងមូលហេតុអីបានឈប់អ៊ំដល់ខ្វាអញ្ចឹងគេចាស់ចាស់គេស្ដីគេថាយើងណាស់នេះហើយណាបាទនៅដល់ខ្វាអង្កែបខ្វាក្តាមអញ្ចឹងជប់តោអាយុច្រើនហើយធ្វើបន់ធ្វើទៀនចាកូនកាត់ឆ្លឹកចឹងទៅជួយយកកូនមកដេលោកបាន20ចាយចឹងលោកបាន3ចាយទៅអញ្ចឹងមានន័យថាឥឡូវស្រីម៉ៅស្នាក់នៅជាមួយអ៊ំបដោះសនសិនបដោះសនសិនពេលដែលផ្ទះគាត់ក្រោយនឹងផ្ទះរបស់គាត់ផ្ទះគាត់ហើយហើយគេថាដឹងធ្វើនៀបហ្មិចអីហ្មិចអីស្អីខ្ញុំយកមកពុះធ្វើដងក្របអស់ហើយថារួចគេធ្វើនៀបអោយអីអោយឥឡូវអត់មានបាទអីថាយកពុះទុកអាស័យនឹងពុះធ្វើដាក់ម៉ល់អញ្ចឹងហើយយឹកខេអោយវាណាបាទចាខេខ្ញុំវាមានដែរប៉ិនអានេះខេកូនទេបាទមានតែធំមុខមួយហ្នឹងគាត់ខ្ញុំគ្មានអញ្ចឹងបើតាខ្ញុំគាត់ឆ្លាប់7 8ឆ្នាំហើយបាទហើយនៅសល់ខេទុកខេហ្នឹងមួយហ្នឹងបាទអត់មានអីទេហើយគ្នានេះគ្មានអីទេខ្ញុំចេះតែអោយហូបអោយចុកទៅបាទហើយប្តីស្រីរបស់គាត់គាត់រត់ចោលអញ្ចឹងមែនទេអ៊ំរត់ចោលបាត់ហើយហើយអស់រយៈពេលប៉ុន្មានឆ្នាំហើយចាំពីពុកធំណាអញ្ចឹងមក2 7 2ឆ្នាំអ៊ំណោះបាទទៅដេកពេទ្យតកែវកុំសតរលុយរកអីគ្មានដល់ពេលហើយខ្ញុំនឹងក៏មិនទូមិនទៅមិនអីគេអោយលុយគ្រប់គ្នាបាទនោះគេអោយ 50,000 នោះគេអោយ 10,000 នោះគេអោយ 20,000 ខ្ញុំទិញអោយវាហូបនឹងមិន10ថ្ងៃបានមកផ្ទះវិញពូមិន10ថ្ងៃបានមកផ្ទះវិញហើយចុះលឺសូអូនកំព្រាចុះពួកម្ដាយគាត់ទៅណាម៉ែវាទៅពេញអោយវាទៅពេញហើយអញ្ចឹងមានន័យថាគាត់បែកបាក់គ្នាបែកបាក់គ្នាម៉ែអត់ដែរមិនលេងកូនទេមកលេងអត់មកលេងទេអូអញ្ចឹងក្រោយមួយទៀតអូអញ្ចឹងមានន័យថានៅជាមួយស្រីម៉ៅចាចានៅមួយខ្ញុំតែធំទៅរៀនហើយអញ្ចឹងចាដល់រាប់បានលុយមកតិចតួចຕົកអោយតែវារៀនវាទៅរៀនបាត់ហើយបាទហើយចុះអ៊ំប្រុសអ៊ំប្រុសទៅណាអ៊ំប្រុសខ្ញុំហូចតាំង7 8ឆ្នាំអូគាត់មានជំងឺអីគាត់ឈឺបេះដូងពេលអញ្ចឹងដេកពេទ្យដេកអីអស់ឆែលីងតាំងពីហ្នឹងមករហូតអញ្ចឹងខ្ញុំគ្មានលុយជាបាលគាត់ណាបាទខ្ញុំលុកអស់លីងទៅខ្ញុំគ្មានបាទអស់ទៅអត់មានអីគុំមកហូបណាំមកហូបអូនៅសប្ងាយនេះក៏កូនជួនណាគេទិញអាគេយកមកអោយហូបទៅអាកូនណាគេទូធាគេយកមកអោយ4 10 20 30ប៉ុងអញ្ចឹងបានហូបទៅអញ្ចឹងវានឹងហូបជាមួយដែរអត់មានអីទេស្រីម៉ៅណាគេមកហ្នឹងវាអត់មានអីវាមកហូបជាមួយដែរហូបជាមួយដែរចេះដាំអោយកូនហូបទៅមិនដឹងធ្វើម៉េចហើយផ្ទះកូនរោងគាត់ក្រួយហ្នឹងគឺព្រោះគេធ្វើហើយដីហ្នឹងចែកឲ្យគាត់ចាហើយចុះមិនស្នាក់នៅមួយអ៊ំតែម្ដងហ្មងផ្ទះវាមិនណៅវាអត់មានវាចង្អៀតវាចង្អៀតណោះចាពេលកូនគេមកចៅគេមកពីពេញអីចឹងមកវាចង្អៀតអត់មានកន្លែងបានចឹងណាបាទចង់ធ្វើឲ្យវានៅដាច់វាកូនវាទៅបាទ
ខ្ញុំសុខចិត្តនៅជាមួយអ្នកឯងនឹងទៅកូនគេមកជុកជុលមួយអាមួយនោះបាទមួយត្រើដែរឲ្យទៅរៀនប៉ះនោះទៅរៀនថ្នាក់ទី3ហើយបាទអញ្ចឹងអ៊ំឯងតាំងពីអ៊ំប្រកាត់ខូចមកហើយតាំងពីដើមមកអ៊ំឯងប្រកបមុខរបរធ្វើអីដែរអ៊ំព្រោះតាំងកែបក្តាមតាំងពីដើមអញ្ចឹងមកតាំងពីនោះមកទើបឈប់បានមួយឆ្នាំទេទើបឈប់បានឆ្នាំហ្នឹងទើបឈប់បណ្ដាលឆ្នាំហ្នឹងបើគេស្ដីពេកគេឃើញខ្ញុំទៅវាលបាទអូនអូនក៏គេស្ដីអ្នកចាស់ចាស់មួយគ្នាហ្នឹងក៏គេស្ដីបាទស្ដីថាអូយហ្នឹងឈប់រួចឈប់អីចំណាស់ណាស់ហើយខ្លួនដូចទឹកអំបែអញ្ចឹងណាបាទទៅរួតអីទៀតមកវិញមកមកធ្វើអាមកវត្តតិចតួចនេះទៅបាទអញ្ចឹងខ្ញុំនឹងកូនអតែងកវ៉ាមួយលុយតែងកវ៉ាមួយហ្នឹងប្រហែលឆ្នាំអោយកូននេះទៅខ្វាយឆ្លឹកបាទ4 10ភ្ញឹកហ្នឹងរមាំដាច់មកហ្នឹងបានមកធៀងមកខ្ញុំឃ្លះយកមកជ្រោចទឹកមកបានដេ20 30ដបបាទអញ្ចឹងទៅជួនណាក៏តែង10ជួនណាក៏តែង20ទៅអត់រាប់មក900ទេអត់បាន1000ទេទេយើងលក់កូនអត់មានលុយណាបាទអត់មានលុយលក់ផងតែលក់អស់បានលុយតែងឲ្យវាហូចឹងគេអត់កូនខ្ចីតាមកូន2ខែដល់ខ្វាយឆ្លាក់កាត់ដែរចឹងអ៊ំមានទុកលំបាកអីខ្លះអ៊ំខ្ញុំទុកលំបាកនោះទុកលំបាកហើយអត់មានអីចោះត្មងបាទបាទដៃរត់ទេហ្នឹងអត់មានអីទេអត់មានអីចែកកូនទេណាអត់អត់មានអីចែកកូនទេកូនក៏ខ្ញុំអត់អីចែកដែរហើយដល់ម្ឯងសុំមកទោះអ៊ំធ្វើជាម្ដាយធ្វើជាឪពុកដល់យើងអត់អញ្ចឹងឯកូនមកក៏អត់អញ្ចឹងអ៊ំឯងអាណិតកូនឯងអ៊ំអាណិតកូនមិនដឹងធ្វើម៉េចចេះតែជួយកូនហ្នឹងព្រោះអីកូនទៅស្វាឆ្លាក់ទៅហើយទៅមួយគ្នាចាស្វាឆ្លាក់ទៅអញ្ចឹងមកផ្លេតមកវិញអាចៅនេះយំនេះនឹងយល់ហ៎យោយ៉ាចាប់អញ្ចឹងមិនជួយកូនបានហូបហូបផងមួយគ្នាហើយការហូបចុកអីគ្រប់គ្រាន់ទេមើលទៅអ៊ំគ្រប់គ្រាន់អីអត់មានអីហូបទេឥឡូវថ្ងៃនេះអត់មានអីហូបទេចាអត់មានអីហូបទេដាំបាយទៅទេដាំបាយទៅទេចាដួសហូបមិញបន្តិចអើយហេបហើយហូបមួយអីគេទៅទៅទេហ្នឹងអំបិលខ្ទុំអំបិលខ្ទុំហើយហូបមិញហូបពីមួយម៉ាត់អូយអំបិលខ្សាច់ទេអត់មានថាបកាសំបីតែទៅទិញម្ហូបមហាអីមកកាក់មកសិនមានតែ100ខ្មៅអត់មានហ្នឹងតែសំបីតែទៅទិញម្ហូបគេនឹងអត់មានសំបីតែបន្តិចមកអត់មានថ្ងៃហ្នឹងដាច់ក៏មិនមានកូនអាចៅនោះវាឈូសមួយគេបានលុយមកទិញ2 3000ហ្នឹងទិញអោជូនហ្នឹងអីយកមក100មកឡូមានលុយវាទៅរៀនហើយឲ្យវាទៅរៀនអស់ហើយបាទលុយតែប៉ុណ្ណឹងបាទអញ្ចឹងអត់មានអញ្ចឹងដាំបាយឲ្យចៅនៅមុលហ្នឹងបាទពួកបាយហ្នឹងវាមកជុំគ្នាដាក់អំបិលដូចគ្នាទៅហ្នឹងហើយបាទអញ្ចឹងអ៊ំណាចាបងអូនបាទថ្ងៃនេះគឺខ្ញុំបានដឹងដំណឹងបាទពីអ៊ំពូមីងអ្នកភូមិបាទជាពិសេសហ្នឹងប្អូនតាំងបាទគាត់បានប្រាប់ដំណឹងមកថាក្រុមគ្រូសាបោះអ៊ំហើយនឹងជាពិសេសហ្នឹងគឺប្អូនស្រីម៉ៅដែលមានគ្រូសាហើយប្តីរត់ចោលហើយចិញ្ចឹមកូន2នាក់ក្មួយម្នាក់ដែលមានជីវភាពខ្វះខាតខ្លាំងអញ្ចឹងខ្ញុំក៏បានដឹងក៏បានធ្វើដំណើរមកដល់ទីនេះណាបងបាទដើម្បីនាំយកអំណោយរបស់សប្បុរសជនខាងបង
ដើម្បីយកមកប្អូនជូនប្អូនដើម្បីដោះស្រាយនីតិភាពបានខ្លះណាបងណាចា៎បាទបាទអញ្ចឹងខ្ញុំបាទប្រកាសកសោមអនុញ្ញាតគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងលោកឪពុកអ្នកម្ដាយលោកយាយលោកតាទាំងអស់គ្នាបាទជាទីគោរពជាទីស្រឡាញ់ម្សាទៀតផងដែរអ៊ំពូមីងលោកយាយលោកតាបាទបន្ទាប់ពីខ្ញុំបាទប្រកាសបានជួយនាំរឿងរ៉ាវសុខទុក្ខរបស់អ៊ំស្រីបាទសាសាងនិងបងប្អូនស្រីម៉ៅបាទដែលគាត់រស់នៅខាងខាងនេះគេហៅភូមិធម្មតាហ៎មែនទេធម្មតាខ្វាវខ្វាវអូភូមិខ្វាវហ៎ចាអូភូមិធម្មតាឃុំខ្វាវស្រុកស្រៀងខេត្តតាកែវអំពូមីលោកយាយតាបាទអញ្ចឹងអំពូមីលោកយាយតាក៏បានសម្ដាប់ហើយប្រការរៀបរាប់បាទពីទុក្ខលំបាកឬមួយក៏បងប្អូនស្រីម៉ៅគាត់មានគ្រូសាបាទគ្រូសាបាទបានរត់ចោលបាទអំពូមីលោកយាយតាបានដឹងហើយបាទដែលប្រុសមួយចំនួនបាទគាត់មិនទទួលខុសត្រូវបាទធ្វើជាឪពុកធ្វើជាស្វាមីរបស់គេហើយបាទតម្លៃដល់ពេលអត់អីហូបអត់អីបាទខ្វះខាតរត់ចោលគ្នាដើម្បីទៅរកកន្លែងកណប់ទុកជួលទុកឲ្យកូនចៅកំព្រាមើលមុខម៉ក់ម៉ក់ក្នុងពុំមិនឲ្យកូនចៅស្អាតស្អាតទៀតពុំមិនបាទហើយមិនទទួលខុសត្រូវបាទធ្វើជាឪពុកដ៏ល្អបាទរត់ចោលគ្នាបាទធ្វើឲ្យគ្នាខ្លាចជាស្ត្រីមេម៉ាយបាទហើយចិញ្ចឹមកូនបាទតូចនឹងពុំមិនបាទមើលមុខស្បក់ស្បក់អំពុំមិនបាទហើយធ្វើឲ្យបូនបាទមេម៉ាយដើរខ្វាស្លឹកបាទខ្វាក្តាមដើររកក្តាមដើម្បីដោះស្រាយនីតិភាពហើយឥឡូវនេះថ្ងៃនេះគឺគ្មានអីហូបបាទដាំបាយកាទេបាទជាមួយម្ដាយថ្ងៃនេះអត់បានដាំខ្លួនឯងម្ដាយដាំបាទហើយយើងចូលហូបជាមួយអំបិលសទៀតបងមិញអំបិលសហើយបាទបើបានអំបិលបុកម្ទេសនេះឯងអំបិលសទៀតបាទអញ្ចឹងអំពូមីងលោកយាយលតាបាទថ្ងៃនេះក៏ខ្ញុំមានការដល់សូទៅដល់ក្រុមគ្រូសាគាត់អញ្ចឹងខ្ញុំបាទក៏មានអំណោយរបស់សប្បុរសជនបាទចិត្តបុណ្យចិត្តធម៌ដែលនៅសល់សម្រាប់គ្រប់ដែលធ្វើបុណ្យធ្វើទានសម្រាប់ជួយគាត់បាទថ្ងៃនេះខ្ញុំបាទពុទ្ធៈដកថបការបស់លោកគូសានដែលគាត់រស់នៅរដ្ឋតិចសាសសហរដ្ឋអាមេរិកបាទចំនួន50ដុល្លារបាទសម្រាប់ឲ្យបងប្អូនស្រីម៉ៅដើម្បីដោះស្រាយនីតិភាពជាមួយនឹងម្ដាយបាទទាំងអស់នោះគឺមានអង្គមួយពេលទឹកស្រីសយុមយួរទឹកត្រីមួយយោទឹកស្អាវមួយយោមានអំបិលបាទហើយបិជេងអង្គពុំមិញបាទហើយនឹងថបការមួយចំនួនទៀតអង្គពុំមិញបាទទុកសម្រាប់ឲ្យដោះស្រាយនីតិភាពបាទហើយទាំងអស់នេះគឺសរុបទាំងអស់គឺ50ដុល្លារអង្គពុំមិញលោកយើងតាណាបងណាបងប្អូនទទួលយកថបការទាំងអស់គឺចំនួនមានទាំងអស់50ដុល្លារគឺជាថបការលោកពូសាណាបងអញ្ចឹងលោកមានឲ្យជូនពរលោកពូហ៎បងបាទជូនពរគាត់តិចហ្នឹងបងណាជូនពរគាត់សុខសប្បាយហើយទីមានបានចាក់ជុំមួយក្អប់ផ្សេងចៃបាទសាធុសាធុបានសុខសប្បាយកុំអោយជំងឺកាត់នឹងមកៀបលៀងគាត់ឲ្យបានជោគវិញដូចគាត់ទុកណាបាទសាធុសាធុសាធុសាបានអញ្ចឹងខ្ញុំបាទពុទ្ធៈក៏សូមលើកដៃនឹងបួងសួងពុទ្ធោសាសិទ្ធិទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីចូលបៃបាច់ថៃសាទៅដល់ក្រុមគ្រូសាលោកពូសានបាទឲ្យគាត់រកស៊ីទទួលទានមានបានទៅចិត្តជុំដោយទឹកអបពងជ័យទៅទីចិត្តទីឆ្ងាយជួបតែសក្តិសុខសក្តិចម្រើនជួបតែពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគឺទីឡាយផងដែរ
ហើយមួយទៀតក៏សូមជូនបងជូនកសោទៅដល់លោកយាយលោកតាអ៊ំពូមីងបងប្អូនទាំងអស់តែងតែតាមដានទស្សនាក្នុងឆានែលខ្ញុំបាទតតានេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីបាទបានបនស្មើស្មើគ្នាដូចម្ចាស់ចំនួនម្ចាស់ទៀនឲ្យបានបនកសោស្មើស្មើគ្នាផងបាទអញ្ចឹងក៏សូមជូនបនជូនកសោទៅដល់អ៊ំពូមីងលោកយាយលោកតាទាំងអស់គ្នាឲ្យគាត់មានសុខភាពល្អបាទកុំឲ្យមានជំងឺបៀតបៀនគ្រោះថ្នាក់បៀតបៀនឈឺតសៃឈឺតសងលងតាគៀកជាពីថ្ងៃនេះតទៅបាទនៅទីបញ្ចប់នេះខ្ញុំបាទបតកសោមខន្តីនិងអជាស្រ័យដល់សំណាក់ពុកម៉ែបងប្អូនអ៊ំពូមីងលោកកពុកអ្នកម្ដាយលោកយាយលតាទាំងអស់គ្នាតែងតែតាមដានទស្សនានៅក្នុងឆានែលខ្ញុំបាទបតនេះក៏សូមខន្តីនិងអជាស្រ័យរកកំហុសខុសឆ្គងផងបាទនៅទីបញ្ចប់នេះខ្ញុំបាទបតកសោមអរគុណនិងសូមគោរពលាតែប៉ុណ្្នេះបាទចាំជួបគ្នានៅវីដេអូក្រោយៗទៀតអ៊ំពូមីងបាទ